ัพพะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะมัทโธรตนะตยัสสะวันเตมิទៅប្រាប់បង្គំខ្ញុំកណាខ្ញុំអមចាកំបងអេនជលីនម៉ាស្ការក្រាបថ្វាយបង្គំមកទឹះដៅចំពោះប្រជុំ3នៃវិត្រ័យរដ្ឋពលគឺពុទ្ធរតនៈ1ព្រះធម្មរតនៈ1និងព្រះសង្ឃរតនៈ1ដោយសេចក្តីគោរពនឹងហត់ពេកនឹងឲ្យខ្ញុំកណាទេតបខ្មោចនេះបើកាលណាស្លាប់គឺទៅបន់ហើយស្រុកនេះតែបើថាទៅឆ្ងាយអត់ទេចឹងគឺជាមិនបានខានមិនរួចរឿងបនខ្មោចហ្នឹងទាំងស្លាប់ទាំងវេឆានមកបនខ្មោចហ្នឹងហើយថ្ងៃនេះបងគ្រូឡុងចាត់ប្រកាន់ណាណាឆ្កែងប់អីក៏ទេសនាហានដែរអេអេអត់យាយលេងចឹងមែនញោមឯងសាក់ធ្វើបនមើលបំមន់មន់មើលហ្នឹងហើយចង់ដើម្បីកុំឲ្យវិញឆ្ងាយឲ្យញាតិញោមចង់ស្ដាប់នៅថេរដីកាលោកម្ចាស់គ្រូថេរបញ្ញោឡុងចន្ទានឹងសម្បើមខ្លាំងមកណាព្រោះគុំយូរហើយគុំលឺសូរឲ្យញាតិញោមខ្លះគាត់ចង់ដឹងថាសំឡេងនេះមិនធម្មតាណាទៅមើលឃើញផ្ទាល់នោះមេតប៉ុន្មានឥឡូវបានឃើញហើយញាតិញោមណាឥឡូវខ្ញុំកណាគិតថាកាន់ក្បាលមីក្រូខ្លួនឯងអង្គុយលើអីលើខ្លួនឯងតាំងនាមខ្លួនឯងជាមហាទេប៉ុន្តែមិនមែនមហាអីទេមហាសួរហ្នឹងហើយសួរហ្នឹងហើយបច្ចកថាហើយតាំងនៅខនិកនាមឲ្យលោកម្ចាស់ថេរបញ្ញោឡុងចន្ទថាណែជាឥឡូវនាមហ្នឹងសុំលាក់ទុកសិនណាឥឡូវតាំងនៅនាមឲ្យលោកម្ចាស់ថាជាអនុទេឬមហាអត្ថែដែលជាអ្នកបកែដោះស្រាយឆ្លើយនៅរាល់ធម្មបញ្ហាដែលជាអប្រស្នាផ្សេងក្នុងកម្មវិធីបន់ហើយបើធ្វើគ្រូទេវិញអត់ខលឥឡូវម៉ែមើលទឹកចិត្តសិតញាតញោមទាំងអស់នេះជើងវត្តខ្ញុំកណាប៉ុន្តែការជើងឡុងញ៉ាំថាទាំងអស់មកឡុងជឿសួរមើលនេះក្នុងចិត្តហ្នឹងអូគុំយូរហើយគុំយូរហើយឥឡូវនេះខ្ញុំកណាមានធេរៈដីការមួយអង្គឯងមិនដឹងជាប្រតិយលោកម្ចាស់ជួបខ្ញុំកណាលើកទី2ហ្នឹងដែលខ្ញុំកណាតាំងនាមឲ្យថាជាអនុថែវិស័យកាត់ថែមិនដឹងជាទទួលឬក៏មិនទទួលឬក៏ទទួលដោយវិធីណាទេកណាសូមអរតនេនិមន្តជាបឋមខ្ញុំប្រកាសរណាសូមនមស្ការថ្វាយបង្គំរតនត្រ័យទាំង3ដោយសេចក្តីគោរពសូមនមស្ការចំពោះព្រះមហាថេរជាម្ចាស់ដែលមានព្រះវត្តមានលើក្រេធម្មាសនៈនេះដោយសេចក្តីគោរពរាប់អាននិងជ្រះថ្លាហើយចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដែលនៅក្នុងប្រទេសក្រៅប្រទេសទាំងអស់ដោយថ្ងៃនេះខ្ញុំកណាអាត្មាបានឱកាសមកសម្ដែងធម៌ទេសនានៅបុណ្យ
ខុបខូបគម្រប់9ថ្ងៃលោកដុំវណ្ណីដែលបានទទួលកិច្ចការទៅកាន់ប្រាក់លោកខាងមុខតាមពិតខែ11នេះអាត្មាថាអត់ទទួលបន់គេនឹងបានមានពេលសម្រាកព្រោះគ្រូគេឲ្យតមមួយខែកុំឲ្យដើរឆ្ងាយអាត្មាជាជឿដែរទៅអាត្មាមិនទៅទៅណាហ្នឹងហើយមិនទៅនៅសម្រាកនៅវត្តនឹងប៉ុន្តែក្នុងខេត្តនេះអត់អីទេនៅតែមកបានអញ្ចឹងអីស្អែកនោះទេសនានៅភូមិព្រៃហ៊ាវស្រុកកំណើតអាត្មានឹងវិមົນបនបច្ច័យ4ចម្រើនបញ្ជនឥឡូវអាត្មាអត់ទទួលបានដូចមុនទេកាលពីមុនលោកម្ចាស់មហាថែលោកថាមួយថ្ងៃ4 5មានថ្ងៃខ្លះ6 8មានថ្ងៃខ្លះ5ដល់10បនគាត់ទៅមុនតែយើងវាទៅមិនបានដោយណាមួយគិតពីសុខភាពណាមួយផ្លូវឆ្ងាយផងសវត្ថភាពចរាចរអីចឹងទៅអាត្មាបថយអស់ហើយមួយថ្ងៃហ្នឹងបើបាន2 3យ៉ាងច្រើនអត់ទទួលច្រើនទេព្រោះឥឡូវវារៀងជារាជាងមុនកាលពីមុនវារៀងក្រាន់បើឥឡូវចាស់ហើយញោមជិត100ដែរហើយតទេតទោតឥឡូវវែងញោមវែងច្រើនណាឥឡូវភ្លេចឲ្យភ្លេចឲ្យលុយវាហូតវាចេះតែភ្លេចឥឡូវភ្លេចច្រើនណាហើយថ្ងៃនេះបានជួបមហាថែនឹងលើកទី2ហើយញោមចៅអតិកាវត្តខ្នាកកោះអាត្មាចូលទៅសម្រាកនៅនឹងអង្គុយលេងកន្លែងគេលោតអាស្អីគេនោះគយលេងនឹងសួរក្មេងនៅផ្លូវណាផ្លូវមករោងបុណ្យគេប្រាប់តាមនឹងមកទៅនឹងឃើញពហិគ្រូចាតិកានឹងទំធ្វើនឹងស្អាតណាស់ញោមពហិហើយឃើញពហិចាស់ឃើញអីតាំងពីកើតពោះម៉ែមកចូលវត្តនឹងបានម្ដងនឹងគុតញោមដែលមកតាំងនៅវសអូដល់លោកបួសមកជិត20ឆ្នាំមិនទៅចូលអង្គុយលេងបានប្រហែលជិត1ម៉ោងនឹងគួយចាំដើម្បីឲ្យលោកសូត្រចប់ហើយរឿងវិសុនេះញាតញោមពីមុនចេះតែស្ដាប់ឮដោយបတ်ការផ្សាយអាកិច្ចៈមយោលុយនឹងគឺអត់ឲ្យចាក់ហ្មងបើប៉ុះណាចាក់យោលុយចាំចាក់អាត្មាដាក់នៅខេត្តតកែវនេះទៅម៉ោង6ដល់ម៉ោង7ល្ងាចប៉ុះ107ចុច7មានប៉ុះ107ចុចខ្វាត់ហ្នឹង107ហើយចុច7លៀតថែមតែ7ទៅហើយមិនទេទៅស្រាច់ឃើញទេ107ហើយចុច7លៀតហ្នឹងហើយហ្នឹងហើយម៉ោង6ដល់ម៉ោង7ល្ងាចមកម៉ោងពេញឥឡូវនេះបានមកជួបជាមួយព្រះមហាថាជាម្ចាស់ខ្ញុំកណាអាត្មាក៏សប្បាយចិត្តដែរបានមកជួបគ្នាជាលើកទី2ព្រោះមិនដែលបានជួបគ្នាដល់តែបានជួបគ្នាទៅលោកនៅអដែលញោមសគៀងវត្តនៅមានសាច់មានឈាមអាត្មាស្មានតែស្លាប់បាត់ហើយដល់ឡូវឮថាឈឺកំពង់កឈឺអីណាត្រៃតសំលេងមើលដូចខេមញោមញាតញោមដែលស្ដាប់ខេមឯតារាចម្រៀងសំលេងលោកដូចខេម
ប៉ិនគេនោះគេខេមព្រោះញាតញោមខេមនេះខេមថ្លង់ព្រោះអារបៀបថ្លង់ប៉ិនមិនអីលះល្អហើយលេងលោកព្រោះសំសូវស្រួលផ្ដាសាយដូចគ្នាញោមឥឡូវបានមកជួបគ្នាថ្ងៃនេះក៏ត្រេកអរដែរប៉ុន្តែត្រេកអរហ្នឹងក៏យ៉ាងភ័យខ្លះដែរភ័យត្រង់ថាអាត្មាមិនប៉កែទេអារឿងឆ្លើយហើយដល់លោកនេះចាត់អាត្មាជាអ្នកឆ្លើយលោកជាអ្នកសួរតាមពិតគ្រូសិក្ខាញោមមិនមែនមិនចេះទេញោមចេះណាស់បើឃ្លាំងធោលោកមានទាំង3ញោមទាំងលើទាំងក្រោមទាំងកដាលសែឃ្លាំងធោទាំងអស់ចាស់ក៏មានសកៀលក៏មានទុំក៏មានហើយខ្ញុំកណាអាត្មាមកដល់ទឹកដីនេះហើយបើមិនព្រមក៏ត្រូវតែព្រមដែរព្រោះមើលទៅសែគ្នាគេទាំងអស់អត់មានគ្នាឯងមួយសោះតែអាចារ្យគណៈកម្មការហ្នឹងក៏គ្នាមហាថែទាំងយាយនៅមុខនេះវិញសែគ្នាលោកទាំងអស់អាត្មាមកតែ3ក្របលោក2ប្រសក់1អ្នកបើកឡានបើគេពាត់ជាប់ដឹងទៅផ្លូវណាទេចឹងចេះតែត្រមប៉ុន្តែសុំឆ្លើយតែកន្លែងណាចេះកន្លែងណាមិនចេះมันបានឆ្លើយប្រគេនមានអវេប្រគេនមហាថែខ្ញុំកណាទទួលបរិយជាអ្នកឆ្លើយជាអ្នកអីនឹងទទួលប៉ុន្តែទទួលកន្លែងណាចេះកន្លែងណាមិនចេះអានឹងក៏ទទួលដែរប៉ុន្តែឆ្លើយតែអត់ចេះវេប្រគេនត្រឡប់ទៅវិញខ្ញុំកណាព្រមគុណម្ចាស់មហាថែមិនប្រកែកអីទេសូមនិមន្តជ្រាបគុណាសាធុសាធុអរគុណញាតិញោមបានស្ដាប់ថេរដីកាលោកម្ចាស់អនុថៃញាតិញោមក៏ពងតែទន្ទឹងចាំស្ដាប់រងចាំចាំមើលថាតើការបុច្ឆាវិសាជនាថ្ងៃនេះណាយើងចាប់ផ្ដើមពីគល់ហើយក៏ពីចុងហើយក៏ពីមែកណាធំឥឡូវតាមដែលខ្ញុំកណាមើលស្អាកោតាមខ្ញុំកណាមើលទៅញាតញោមពិចារណាទាំងអស់គ្នាថាយើងមើលរឿងចិនណារឿងចិនយើងមើលអ្នកខ្លាំងតែមួយវៃពេយហ៎រឿងចិនណាគឺមិនធម្មតាទេអនុទេពេយមកច្បុកហើយតង់មកច្បុកទៀតពេយខ្ទេចអ្នកខ្លាំងតែម្នាក់ឯងគឺវៃត្រេលចឹងមិនធម្មតាទេថ្ងៃនេះតែចឹងខ្ញុំកណាចូលចិត្តមកណាបបពុតលោកគ្រូខ្នាក៏កោះដល់ចម្រើនសំនួរនេះតួសួរអ្នកងប់បានដឹងធ្វើបានមិនបានឬក៏សួរអ្នកធ្វើបានដឹងបើសិនជាកត់មិនដឹងកត់មិនធ្វើទេមកពីកត់ដឹងបានកត់ធ្វើប៉ុន្តែខ្ញុំកណាគ្រាន់តែទូលប្រកេនថារឿងបុណ្យគេធ្វើវេអទិសជូនចំពោះអ្នកស្លាប់គេអត់កំណត់ទេថា7 48 49ថ្ងៃ100លើស100គេអត់កំណត់ទេបើសិនជាយើងសាច់តែចិត្តយើងចង់ថ្ងៃណាក៏បានដែរឲ្យតែមានចិត្តអាណិតអនុគ្រោះចំពោះញាតធ្វើបានទាំងអស់ក៏ប៉ុន្តែអារឿងគេសន្មត់គេកំណត់ចូលចិត្តធ្វើ7ថ្ងៃ49 48ឬ100នេះគឺគេធ្វើទៅតាមទំនៀមទម្លាប់ចាស់ចាស់ពីដើមខ្លះយកទៅតាមរឿងចំណងពុទ្ធកាលខ្លះ
ដូចជា7ថ្ងៃនេះមានពីចំនួនព្រះណា48នេះបើតាមមើលជូបដូចមានដែរហើយ49នេះមាន11ដែរហើយដល់100ថ្ងៃក្នុងកពីសុទ្ធអត់មានក្នុងបត្រាយ3ដកសុទ្ធដែលគេធ្វើតាមសត្រាធ្វើតាមតតគ្នាមកប៉ុន្តែវាសុទ្ធតែមានរឿងរ៉ាវដែលគួរឲ្យកត់សម្គាល់គួរឲ្យចាប់អារម្មណ៍ប៉ុន្តែចង់បញ្ជាក់មកវិញថាអញ្ចឹងអ្នកស្លាប់ហ្នឹងទល់7ថ្ងៃ48 49 100បានថាមិនមែនទេតាមប្រពុទ្ធដីកាតែម្ដងថ្ងៃណាក៏ធ្វើបានដែរឲ្យតែយើងចង់ធ្វើឲ្យតែមានលុយយើធ្វើទៅតែបើអត់ក៏នៅតែបានដែរវាគ្រាន់តែបន្តិចបន្តួចអញ្ចឹងណាដូចយើងអានគ្រូអញ្ចឹងយើងអត់មានលុយយើងបាយមួយចានសម្លមួយចានបស្រាក់អីអញ្ចឹងយកទៅវត្តទៅប្រគេនចំពោះព្រះសង្ឃតាំងចិត្តឧទ្ទិសទៅអ្នកស្លាប់បានដូចគ្នាមិនចាំបាច់ចាក់មីក្រូអញ្ចឹងណាប៉ណ្ណាយើងចាក់មីក្រូចាក់អីអញ្ចឹងដោយសារតែអង្ការយើងទៅបន់គេគេមានបបរមានបចុកឲ្យយើងហូបឲ្យវិចទៀតនោះណាដល់អញ្ចឹងយើងធ្វើឲ្យគេវិចវិញទៅរួយគ្នាអញ្ចឹងកុំឲ្យគេថាយើងស៊ីខ្សែលើគេពេកអញ្ចឹងណាអាហ្នឹងវាអញ្ចឹងដែរបើមិនជឿទៅសួរអ្នកវិចបានដឹងអាហ្នឹងវាអញ្ចឹងដែរហើយបើមិនជឿទេសួរម្ចាស់បុណ្យនោះខ្ញុំកណាយឆ្លើយប្រកេនប៉ុណ្ណេះសូមនិមន្តជ្រាបអីលោយរបស់គេដែរអញ្ចឹងញាតិញោមការធ្វើបុណ្យដូចជាអនុសំខាន់គឺលុយលុយហើយលុយនេះគឺយើងធ្វើទៅបានគឺដោយយើងខ្លាចគឺថាយើងខ្សែលើគេហេមួយម៉ាត់ហ្នឹងគឺត្រឹមត្រូវប៉ុន្តែបើសិនលុយវិញអត់លុយឲ្យតែមានចង្ហាន់យករបស់គេលោកហ្នឹងប៉ុន្តែនៅក្នុងសក្តីនេះញាតិញោមយើងតែងតែអនុវត្តទៅតាមទំនៀមទម្លាប់ដូចជាអនុថេបានវិស័យជំនឿមកហើយអញ្ចឹងដើម្បីកុំឲ្យវែងឆ្ងាយបិណ្ឌនៅក្នុងនេះឱកាសពេលដែលកូនចៅទាំងអស់គ្នាបានប្រារព្ធធ្វើពិធីបុណ្យ9ថ្ងៃនេះទោះបីជាអភិស័យក៏ដោយគឺវាស្ថិតនៅក្នុងកតញ្ញូតាធរស្ថិតនៅក្នុងកតញ្ញូកតវេទិតាធររបស់ផងកូនចៅស្រីប្រុសបើសិនមកកូនចៅទាំងអស់គ្នាខ្វះកតញ្ញូកតវេទិកម្មវិធីបុណ្យនៅក្នុងវេលានេះគឺមិនអាចធ្វើទៅបានទេគឺធ្វើអត់កើតទេទោះបីជាវេអបិស័យធ្វើអីយ៉ាងណាក៏ធ្វើអត់ចាញ់ដែរតីយទានអីទាំងអស់នេះគឺមានធัวកតញ្ញូកតវេទីបានអាចធ្វើបុណ្យវេអបិស័យ9ថ្ងៃជូនដល់លោកឪពុកដំនីណាហើយអ្នកដើមបុណ្យនៅក្នុងពេលនេះគឺសិតដល់បងហើយប្អូនបងហើយប្អូនបងច្រើនជាងហ៎កូន2ឥឡូវនេះខ្ញុំកណាចង់សួរលោកម្ចាស់អនុថេបតតទៅទៀតថ្ងៃដើម្បីកុំឲ្យវែងឆ្ងាយឥឡូវនេះគឺញាតិញោមធ្វើបុណ្យអភិស័យអញ្ចឹងខ្ញុំកណាមុននឹងឈានចូលបតតទៀតខ្ញុំកណាចង់ដឹងពីអភិស័យនឹងបន្តិចសិនអភិស័យនឹងដូចម្ដេចសូមរតនានិមន្តអភិស័យបើតាមអភិស័យគឺគេរៀបការស្ដាច់សូមនិមន្តជ្រាបអភិស័យរៀបការស្ដាច់បើអញ្ចឹងខ្ញុំកណាសួរថាញាតិញោមជាពុទ្ធបរិស័ទធម្មតាញោមមិញធម្មតាអភិស័យការស្ដាច់ហ៎ឥឡូវ
ងកណាសួរម្ដងទៀតបើកើតសំណួរសារជាថ្មីម្ដងទៀតចំពោះបុគ្គលដែលចែកឋានទៅហើយហើយរួចមកខ្ញុំធ្វើបុណ្យទៅតាមទំនៀមទម្លាប់ជួនកាលគាត់អភិសេកនៅក្នុងពេលស្លាប់នឹងថ្ងៃធ្វើបុណ្យស្លាប់នឹងជួនកាលគាត់អភិសេកធ្វើពេលវេលគម្រប់7ថ្ងៃឬក៏9ថ្ងៃឬអ្នកខ្លះចាំដល់100ថ្ងៃអញ្ចឹងនៅក្នុងន័យភាសាថាអភិសេកណាអភិសេកហ្នឹងមានន័យយ៉ាងដូចហើយអភិសេកហ្នឹងគេធ្វើតអ្នកងប់ឬក៏អ្នករស់គេធ្វើដែរបន្ថែមអញ្ចឹងអស់ហើយមកកណាសូមរតនានិមន្តឆ្លើយផន្តេមហាធេរៈដល់ឯងឆ្លើយអញ្ចឹងទៅចង់អ្មីអត់ការេគូគេញោមដឹងអ្មីញោមលើកចង់ត្រេតអ្មីឯងកំពុងកនេះសង្ស័យកំពុងកអាយដូចអាត្មាសោះញោមអាត្មាអត់ទេនៅធម្មតាថ្ងៃខ្លះមួយថ្ងៃ5រោង3រោង6រោងលេងមួយខែជាប់គ្នានៅតែប៉ុណ្ណឹងហើយផ្ដាសាយអត់លេបថ្នាំទៀតស្អប់ថ្នាំមកអាត្មាតែបើចាក់ចាក់យោអត់អីទេបើលេបវានៅល្មឺតនោះនោះអភិសេកគេប្រែទៅរៀបការស្ដាច់ក៏ត្រូវប៉ុន្តែបើយើងនិយាយឲ្យវាចំន័យហ្នឹងអភិសេកគេប្រែថាដំកុំដំកើងលើកឡើងឲ្យពោះអភិសេកហ្នឹងយើងចែកទៅវាមាន3ទៅទៀតមានរាជាភិសេកអភិសេកស្ដាច់ក្រងរាជអញ្ចឹងណាស្ដាច់រៀបការគេហៅថារាជាភិសេកអញ្ចឹងណាឃើញទេដល់ទៅពេលអភិសេកទី2ពុទ្ធាភិសេកអភិសេកព្រះដូចយើងបានជាវរូបតំណាងឲ្យព្រះអង្គអញ្ចឹងទៅយកមកដល់យើងថ្វាយអង្គតាំងចិត្តជ្រះថ្លាបន់យើងវាបានហើយប៉ុន្តែយើងចង់ធ្វើពិធីពុទ្ធាភិសេកយើងសូត្របារមី30ពុទ្ធជ័យមង្គលជាយន្តោដល់កំកើងគុណព្រះសម្មាសម្ពុទ្ធមិនបញ្ចូលបារមីទេមានអ្នកខ្លះគេថាពុទ្ធាភិសេកហ្នឹងគឺយើងសូត្របញ្ចូលបារមីហើយយើងស្អីគេបើមួយថ្ងៃមួយថ្ងៃអង្គុយលេងតែស៊ីគូហ៎បញ្ចូលបារមីមិនទេបើកតុយលេខចាក់ខុសរាល់ថ្ងៃអញ្ចឹងអីទៅនិយាយថាដើមប្តីថ្ងៃថ្ងៃហើយជាបញ្ចូលឮថាម្ដុំហ្នឹងមានអ្នកនិយាយដើមប្តីច្រើនឮលីតាមខ្យល់អេឮអរេឮពលមានមកឮតាមវិសុខគេនិយាយគឺគេនិយាយថាម្ដុំហ្នឹងនិយាយដើមប្តីច្រើនមកសិតតែប្តីអញដូចប្តីហងឯងប្តីអញនឹងកំណត់មិនកើតទេហងហើយប៉ណ្ណោជាមួយអាកំណត់មិនកើតឡើងកូន9អាខ្លះដឹងតែអាមិនកើតប៉ណ្ណោជាមួយឡើងកូន9ខ្លះទីប្តីអញកំណត់មិនកើតទេប៉ណ្ណខ្លួនឯងលួចទៅចងការគេយកពាក់3000ដុល្លារអាកំណត់ទៅថៃរលួយសងជំនួសអាម៉េចសិតតែកំណត់មិនកើតនឹងនិយាយឲ្យវាចំអញ្ចឹងទៅឲ្យសំមុខលើក្រោយនិយាយដើមប្តីខ្លួនឯងបើយើងរស់រិះសាប្តីហ្នឹង
ប្តីយើងមិនដូចប្តីគេបើប្តីគេដឹងអពីរោប្តីយើងលេង4លីត្រច្រវាំងតែឯងមិនទេមិនអីអឺតែដូចប្តីគេមិនប្រពន្ធយើងអត់ដូចប្រពន្ធគេដែរប្រពន្ធគេដឹងតែពីរោប្រពន្ធឯងអត់ទេលួចលេងបៀទៅអស់លុយឲ្យមួយថ្ងៃទិញម្ហូបប្រឹក5000ថ្ងៃ5000វាទិញតែ2000ឲ្យស្លលេវក្រែវលេវគេមានទឹកសាច់បាត់អស់លីងនឹងទៅឯណាអើបើស្លឆ្អិនវិញឲ្យវាភ្លុកវាស៊ីតែសាច់ហើយមុខដូចអ្នកភូមិនំហ្នឹងមិនដឹងអីមួយណាសង្ស័យអីក្រោយ2អ្នក3អ្នកហ្នឹងហ្មងព្រោះមុខមិនសូវស្រួលសោះមុខនឹងដើរឲ្យជ្រះក្អែអញ្ចឹងមុខអ្នកនិយាយដើមប្តីអើយតាមដំណើរទៅញាតិញោមអើយសុវ័យចិត្តទាំងអស់គ្នាទៅធ្វើម៉េចបើណាក៏និយាយដើមគ្នាអញ្ចឹងតាណាក៏ចេះបើនិយាយនិយាយលាក់លាក់ស្ងាត់ស្ងាត់ទៅណាប្តីច្រវឹងឯងក៏និយាយបញ្ញាញាក់ក្បាលរបស់ប្តីយើងនិយាយនិយាយលាក់លាក់និយាយអារបៀបចេះឲ្យសញ្ញាចេះសញ្ញោគ្នាហ្នឹងបើថាឃើញប្តីមកឲ្យធ្វើក្អកក្អៀមក្អកក្អៀមទាំងទៅអាហ្នឹងឲ្យវាល្អបន្តិចប្រយ័ត្នប្រយ័ត្នរឿងរាវហ្នឹងហើយប្តីប្រពន្ធតាមពិតអាត្មានិយាយកន្លែងហ្នឹងបន្តិចគេអត់ឲ្យមើលងាយគ្នាប្រពន្ធគោរពប្តីប្តីគោរពប្រពន្ធទៅវិញទៅមកប្តីគោរពប្រពន្ធដូចម៉ែប្រពន្ធគោរពប្តីដូចឪគេឲ្យតម្លៃគ្នារោស៊ីបានវាមានឯងជេរប្តីជេរសត្វអាចជំងឺចុកហើយតែជំងឺចុកឈឺបន្តិចងាប់ចោលប្រពន្ធជេរប្តីជេរអញ្ចឹងជេរសត្វតាត្រូវក្របខ្លះជេរប្តីខ្លួនឯងអញ្ចឹងរោស៊ីអត់កំណើតទេកុំជេរប្តីកុំឆ្លោះប៉ះប្តីនឹងឯងចេះជេរបានប៉ះប្តីលងចន្ទាអីលៀងឯងនឹងកប់ភ្លឺស្រែអញវៃទៅងាប់ព្រោះតាគ្មានអាណាយោបួសយ៉ាងណាយោមិនតែអាត្មាណាគ្រូគេទេគ្មានអាណាយោទេនេះមហាថែហើយមហាសង្ឃហើយមហាឆានទៀតតាមតែមើលទៅឆានបានអត់ប្រមាណឆ្នាំមុនស្គមទៅឥឡូវមើលដូចត្បាល់ដាច់វ័នញញមកវត្តគ្មានណាឆានតតនេះអង្គនេះប៉ុន្តែអាត្មាឆ្ងល់ដែរញោមនៅស្រុកស្រែប៉ុន្តែលោករៀងសអជាងអាត្មាហើយមើលទៅអត់មានទឹកហែលលើអាត្មាអាត្មានៅភ្នំបរិយទឹកពាត់ជុំវិញតែនៅតែខ្មៅម៉ែឆ្ងល់ហើយញោមបើទឹកនោះវាអត់មានណារបៀបគេហៅថានេះសោះវាអត់មានអាទឹកស្អាតទឹកបូមមកសភក់ទុកឲ្យវារងបានស្រង់អញ្ចឹងបានសម្បល់យើងស្អាតប៉ុន្តែយើងនិយាយថាពូជខុសគ្នាញោមពូជលោករៀងសពូជអាត្មារៀងខ្មៅពូជខុសគ្នាដោយដើមឈើអញ្ចឹងពូជអំពិលទឹកពូជដើមថ្នោតអីហ៎វាពូជរៀងខ្លួនអញ្ចឹងអញ្ញាតញោមខ្លះពូជស្រូវបដាញ់ទឹកវាខ្ពស់អញ្ចឹងឯងទេពូជស្រូវអ៊ីអ៊ី1ម៉ែត្រទឹកអញ្ចឹងដើរដែរលេះលេះឡាស់លេះឡាស់មានពូជអញ្ចឹងពូជអ៊ីអាត្មាទៅទេនៅអូស្ត្រាលីអាត្មាថាពូជអ៊ីអ៊ីរៀងខ្លីខ្លីគេអត់ស្គាល់អ៊ីអ៊ីនៅនោះអត់ស្គាល់អ៊ីអ៊ីទេហើយយើងអ្នកធ្វើស្រែនេះយើងស្គាល់មែនទេពូជស្រូវអ៊ីអ៊ីខ្លីខ្លីទេអាពូជអាស័យអញ្ចឹងពូជអាស័យស្រុកវារៀងត្រង់មកគុំវានឹងត្រង់ទាំងអស់អពុយអស័យព្រៃអត់មានអាណាតកាច់វាវីកពីដូនពីតាវាវីកដល់កូនចៅវានៅទៅវីកមែនមែនយោ
ពូជផ្កាឈូកដោះចេញទៅពីភក់គ្មានអាណាដាក់ជីអាចកោអាចនឹះអីអត់មានប៉ុន្តែអាណាក៏ត្រូវការដែរអាពិសេសអីបេះមកបាយផ្កាអ្នកធំអ្នកតូចអីមកជាយន់តោត្រូវការអញ្ចឹងមែនទេញាតិញោមណែពូជផ្កាវល់ផំដោះលើភ្នំគ្មានអាណាអាចដាក់វានោះស្អុយអោម៉ែស្អុយយោនោះវាវាអញ្ចឹងអាចាអានឹងវាអញ្ចឹងអីអាត្មានេះពូជព្រីងបានសបុលស្តៀងព្រីងហ្នឹងគេបួសតែ5ឆ្នាំគេសល់ខ្ជិលឯងនេះ8 9ដំដប់នៅតែអង្កត់អដាលញោមបិណ្ឌថាមិនត្រូវតាំងព្រឹកតាំងងូតទឹកម្ដងបាញ់អាទឹកអប3ឈីតម៉ែក៏អោហួងអត់ទេពូជអ្នកស្អាតមកងូតទឹកនៅស្អាតនិយាយទៅសោយស្រួលមកមកមុខហ្នឹងមុខវិចបបោសុតហ្នឹងឯងចេះនេះដែរឥឡូវចូលមកដល់រឿងរ៉ាវយើងវិញអភិសេកណានិយាយរឿងពុទ្ធទេវិស័យហ្នឹងខ្ញុំកណាទេសជួបមកកន្លែងនៅស្រុកត្រាំងយើងហ្នឹងដូចម៉ាយនីមើលចេញពីភ្នំខ្លែងមកបូងអាផ្លូវទៅវត្តអស័យស្រុកហ្នឹងហើយទេសនោះហ្នឹងតណ្ដឹងអាចារ្យណាទេលោក8អង្គអមសងខាងអញ្ចឹងហើយអាចារ្យហ្នឹងគេអង្គុយបលោះកដាលគេអង្គុយទល់មុខព្រះហើយគេកាន់ខ្សែអំបោះតាក់មួយកកព្រះមកដៃគេហ្នឹងគេសូត្រធ្វើមាត់គេអិចអូចអិចអូចគេបញ្ចូលអញ្ចឹងណាបាទអាត្មាទៅបញ្ចូលខ្លួនឯងកុំឲ្យប្រពន្ធជេរបញ្ចោរបានហើយបារមីហ្នឹងទៅបញ្ចូលឲ្យព្រះឬអីខ្លះគេថាអភិសេកហ្នឹងបញ្ចូលបារមីមែនទេព្រះអង្គមានបារមីព្រះអង្គស្រេចទៅហើយអឺខំសន្សំបារមីត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធហ្នឹងមែនបានដោយសារគេបញ្ចូលឲ្យណាហើយយើងថ្វាយបង្គំព្រះហ្នឹងគឺយើងនឹកចិត្តហ្នឹងនឹកត្រេកអរជ្រះថ្លាចំពោះគុណព្រះអង្គបញ្ញាគុណវិសុទ្ធិគុណករណាគុណហើយគុណទាំង3ហ្នឹងនៅក្នុងអ្នកមោតាស័កហ្នឹងអ្នកមោតាស័កសូត្រ3ដងហ្នឹងវគ្គ1សូត្រដើម្បីរលឹកដល់បញ្ញាគុណវគ្គ2វិសុទ្ធិគុណវគ្គ3ករណាគុណអញ្ចឹងមកគេសូត្រអ្នកមោ3ចប់ហ្នឹងគុណព្រះនៅក្នុងហ្នឹងមែនទេហើយយើងទៅបញ្ចូលឲ្យព្រះអង្គឲ្យមិនកើតទៅចូលមិនបានទេបើគាត់ថាអាពុទ្ធទេវិស័យដើម្បីសរសើរបារមីព្រះអង្គសរសើរគុណព្រះអង្គអាហ្នឹងអូខេបានហើយបើចេញមកទៅបញ្ចូលឲ្យព្រះអង្គមិនបាច់ទេអាហ្នឹងវានៅជាវាទៅជាយើងបឋុជជនមនុស្សធម្មតាកិលេសពេញខ្លួនឲ្យទៅបញ្ចូលឲ្យអ្នកអស់កិលេសបញ្ចូលឲ្យមិនកើតបញ្ចូលខ្លួនឯងឲ្យចាក់កទុយលេខត្រូវទៅបានហើយមិនបាច់ចាំទៅបញ្ចូលឲ្យព្រះទេហ្នឹងនិយាយកាត់កាត់ហើយដល់អភិស័យទី3សម្មញ្ញាភិស័យអភិស័យសម្មញ្ញជនហើយសម្មញ្ញាភិស័យចែកទៅមាន2អភិស័យអ្នកនៅរស់មួយអភិស័យអ្នកស្លាប់មួយឥឡូវអ្នកនៅរស់គេមិនសូវឃើញធ្វើប៉ិនខ្ញុំកណាជួបម្ដងម្ដងអ្នកនៅរស់គេធ្វើអភិស័យចេះដែរអភិស័យហ្នឹងគេស្រោចទឹកណាស្រោចទឹកឲ្យគាត់ហ្នឹងក៏អភិស័យដែរដូចជាគេមានគេធ្វើអញ្ចឹងគេធ្វើអញ្ចឹងប៉ុន្តែគេកាប់ដើមចេកគេកាប់ដើមចេក4ដើម2ដើមមកប៉ុន្តែគេជ្រៀកជា2ជា2ហើយគេនៅអង្គរប្រៃប្រៃកបាស់នោះគេចំណាំធ្វើឧបមាថាយាយហ្នឹងអាយុប្រមាណតាហ្នឹងអាយុប្រមាណឧបមាថាឡោះអាយុគាត់70គេរត់ទៀន70ដើមយាយហ្នឹង65គេរត់ទៀន65ហើយដាក់ពាត់ជុំវិញហ្នឹងហើយគេមន់លោក4វត្តមក4វត្តហ្នឹងមួយអង្គមួយជ្រុងទឹះទាំង4ហើយនាំគ្នាសូត្របាចផ្កាស្រែជីខោដូចយើង
ធ្វើពិធីពុទ្ធាវិស័យគេធ្វើល្អរបស់គេតាប៉ុន្តែកន្លែងនោះធ្វើឲ្យចិត្តងប់ដោយសារតែកន្លែងអង្គុយនោះវាចង្អៀតពេកយោហើយយាយហើយតាចេះអោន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 ដល់ចង្អៀតពេកទៅចាយដនណាទៀនវាឆេះឆេះឆេះវាឆេះអាកដាសិភូដែលគេធ្វើអាគេកាត់អាវាຕົងកពើຕົងអីអាត្មាថាជួយងប់យ៉ាងណាឆេះផ្អើលអស់លីងចេះអាត្មាមើលតាំងអីងប់តាហ្នឹងនោះតែមានចម្រើនបច្ចុប្បន្នឲ្យយុវវិញចម្រើនបច្ចុប្បន្នឲ្យខ្លីវិញណាបើចង់ធ្វើអញ្ចឹងឲ្យវាធំតិចមកមនុស្ស2នាក់3នាក់4នាក់ចូលវាចុះអញ្ចឹងណាអភិសេកអ្នកនៅរស់ហ្នឹងគេស្រោចទឹកនឹងឯងអាហ្នឹងក៏អភិសេកដែរហើយចុះអ្នកស្លាប់គេអភិសេកស្អីដែរគឺអដ្ឋិអដ្ឋិអដ្ឋិគុណគឺគុណឆ្អឹងយើងរលឹកនឹកដល់ឆ្អឹងហ្នឹងកាលដែលគាត់នៅរស់គាត់ធ្លាប់ចិញ្ចឹមយើងបង្កើតយើងផ្ដល់កំណើតឲ្យយើងរកស៊ីចិញ្ចឹមយើងអញ្ចឹងយើងជ្រះជ្រះថ្លាចំពោះគុណនឹងបានយើងនាំចិត្តយើងឲ្យជ្រះថ្លានាំចិត្តយើងឲ្យរលឹកនឹកដល់នាំឲ្យចិត្តយើងនឹងនៅស្ងៀមមិនបានត្រូវតែដាក់ថ្ងៃធ្វើបុណ្យហើយយើងដំកំដំកើងនៅគុណឆ្អឹងគឺអដ្ឋិគុណគឺយើងធ្វើបុណ្យឧទ្ទិសឲ្យអ្នកដែលស្លាប់នឹងគឺយើងគេហៅថាតាំងចិត្តផ្ដោតឧទ្ទិសចំពោះយើងប្រមូលបុណ្យដែលយើងធ្វើទាំងបានមកនោះគឺយើងឧទ្ទិសចំពោះទាំងអស់ជូនទៅដល់គាត់ប៉ិនមិនដឹងថាគាត់បានឬមិនបានទេមិនដឹងដូចគ្នាចង់ដឹងថាអ្នកស្លាប់មកមកតស៊ូមហាថែបានដឹងញោមព្រោះមុខលោកមើលយូរយូរដោយអាចារ្យភ្លុកប្រហែលលោកដឹងញោមគ្រូសក្កេតតាមមិនសឹកចាប់ហើយញោមប៉ិនមិនដឹងសឹកអត់ទេណាហើយថ្ងៃនេះបើតាមដឹងមកថាវត្តកំណើតអាត្មានោះសឹកហើយគ្រូគ្រីចទំទៅសឹកគេនេះគ្រូគ្រីចវត្តកកោះទំទៅសឹកលោកហ្នឹងបើថ្ងៃគេមកសឹកខ្លួនឯងវិញទេប៉ិនបើតាមមើលបែបមិនទៅណាទេញោមខ្ញុំកណាអាត្មាចេះតែគិតដែរអនាគតនឹងមិនមែនមិនគិតទេចេះតែទៅដូចគ្នាប៉ុន្តែយើងសិក្សាមើលបច្ចុប្បន្នជួនកាលបានគ្នាបានគ្នាមកសបាយមកផ្លេតទៅវាអត់អីស៊ីឆ្លោះគ្នាលេងគ្នាអាអត់កូននេះគ្រាន់តែមានកូន3 4នេះអាយិនអាយងអាញ៉ៃអាញ៉ៃអូតែយល់ល្អក៏មកងប់មលោកល្អទេវាគ្រាន់តែដាច់ពូជបន្តិចហ្នឹងបើយកស្រួលបើថយសិនបានកូនមួយរត់មកបួសវិញហ្នឹងល្អហើយបើថាទៅហើយមិនវិលទេដឹងអំបិលហើយពួកថ្ងៃខ្លះក៏បានឆ្អែតថ្ងៃខ្លះក៏មិនបានឆ្អែតថ្ងៃខ្លះក៏ស្រួលខ្លួនថ្ងៃខ្លះក៏ឈឺហើយចេះតម្រាំមានប្រពន្ធណាមានប្រពន្ធហើយមានកូនហើយមានកូនមែន1 2ណា5 7 8 9ហើយនៅម៉ែឪក្មេកនៅម៉ែឪបកោតហើយគិតចុះគិតឡើងចង់តងប់ពួកអញអញណាអញ្ចឹងបានគ្រូវត្តកកោះក្នុងលោកមិនសឹកនឹងត្រូវហើយបបសាក់តើគ្មានអាយុដែរញោមអឺមិនដឹងយកគេយកអ្មៃកើតញោមបើបុះលោកចេះតែទេសោតសង្កទានតើកានគោយន្តគោយន្តបោកងាប់លើកភីសែគេបានចិត្ត100ម៉ែត្រឯងនេះនៅអង្គលើសអង្គលើសនៅនឹងតើមិនកើតទេញោមអើយ៉ាងមិនថាបាក់ណានេះគ្រាន់តែមីក្រូលេងលឺហើយខ្សោយទៅខ្សោយទៅអស់ថ្មអស់ថ្មអមអឡូអូខ្សោយអស់ថ្មអស់អមអឺញោមហិច
ណែអញ្ចឹងគាត់ណាចម្រើនពូជាមួយញាតិញោមពុទ្ធបរិស័ទស្រីប្រុសអញ្ចឹងថាចូលមកដល់រឿងរ៉ាវយើងវិញណាអញ្ចឹងយើងធ្វើអភិសេកអ្នកស្លាប់ហ្នឹងគោលបំណងយើងគឺដើម្បីតាំងចិត្តផ្ដោតឧទ្ទិសចំពោះបុព្វការីជនដែលបានលះលោកនេះទៅកាន់លោកខាងមុខនឹងឯងនេះខ្ញុំកណាចូលរួមសម្ដែងថ្លាថ្លែងមកប្រមាណប៉ុណ្ណេះព្រោះចិត្ត1ម៉ោងហើយដែរអញ្ចឹងព្រះមហាថាលើលោកខ្វះខាតតណាមេត្តាបំពេញបន្ថែមដើម្បីឲ្យញាតិញោមបានស្ដាប់កាន់តែច្បាស់កណាសូមរតនាលោកខ្ញុំកណាចង់លោកម្ចាស់មិញថាប្រងសួរលោកឥឡូវលោកឆ្លើយហើយកន្លែងហ្នឹងបាច់សួរទៀតទេសួរអំពីកតញ្ញូកតវេទីពីព្រោះអនុទេបានឆ្លើយបង្ហើបទៅមិញហើយថាអំពីសាមញ្ញាភិស័យចំពោះអ្នកនៅរស់និងអភិស័យចំពោះអ្នកស្លាប់ហើយអភិសេកនឹងឯងគឺជាកតញ្ញូអញ្ចឹងខ្ញុំកណាចង់ដឹងថាអភិសេកអ្នកនៅរស់និងអ្នកនៅស្លាប់អណាល្អជាងសូមវិស័យជំនាញលោកសួរថាពីនឹងអណាល្អជាងខ្ញុំកណាសូមឆ្លើយថាអ្នកនៅរស់ល្អជាងស្លាប់សូមនិមន្តជ្រាបកណាសាធុអ្នកនៅរស់ល្អជាងអញ្ចឹងញាតិញោមធ្វើជូនអ្នកនៅរស់គឺល្អជាងអ្នកស្លាប់អញ្ចឹងខ្ញុំកណាសម្លឹងមើលឃើញដោយច្រើនគឺកូនចៅស្រីប្រុសហ្នឹងច្រើនតែធ្វើបុណ្យជូនមេត្តាបិតាហ្នឹងចង់ធ្វើឲ្យតែពេលស្លាប់ហ្នឹងអាអភិសេកពេលស្លាប់ហ្នឹងហើយមើលសួរគ្រប់គ្នាមើលឥឡូវចាំងាប់ចាំឲ្យអភិសេកឲ្យអ្នកនៅអ្នកឥឡូវចង់ឲ្យគេអភិសេកឲ្យពេលដែលនៅរស់ឬក៏អភិសេកឲ្យពេលស្លាប់អូអញ្ចឹងអញ្ចឹងពេលស្លាប់ចាំយកអញ្ចឹងសុំបើអញ្ចឹងរឿងនេះទុកឲ្យលោកចាអនុទេវិស័យជំនាញអត្ថាធិប្បាយអង្គសេចក្តីបច្ចេញបញ្ចូលតាមចំណងចំណូលចិត្តដែលអនុទេយល់ឃើញសូមរតនានិមន្តផន្តេមហាធេរៈតាមពិតកណាថ្មាចង់សម្ដែងដើម្បីឲ្យញាតញោមបានដឹងបន្តិចឲ្យមហាថែក៏លោកបានបញ្ជាក់ដែរភាកច្រើនគេចូលចិត្តធ្វើតែពេលឪពុកម្ដាយស្លាប់អញ្ចឹងមែននៅរស់អត់សូវធ្វើប្រមាណទេតែបើធ្វើហ្នឹងធ្វើមួយមួយវាធំដែរខ្លះនោះណាហើយភ្ញៀវមកហើយរាប់រយរាប់ពាន់ដើម្បីកុំឲ្យខាតថ្លៃម្ហូបថ្លៃអីចឹងណាខ្លះនោះហៅភ្ញៀវមកដូចហៅការចឹងណាមកច្រើនណាខ្លះនោះដល់ឲ្យហើយបងប្អូនចែកគ្នាមិនទៅឆ្លោះគ្នាទៀតក៏មាន
នឹងវាមានអញ្ចឹងដែរអាខ្លះហ្នឹងចេញតិចប៉ុន្តែយកសាច់ច្រើនជាងគេហ្នឹងក៏គេជេរទៀតខ្លះទៀតសល់បន្លែយកទៅវាហើយបន់ឃើញចេញតិចជាងគេអាហ្នឹងក៏មានអញ្ចឹងទៅប៉ុន្តែដោយរឿងដែលធ្វើបន់ជូនឪពុកម្ដាយនេះណាអភិសេកកតញ្ញូហ្នឹងភាកច្រើនគេច្រើនធ្វើដល់ពេលគាត់ស្លាប់គេហៅថាកតញ្ញូផ្កាប់មុខពេលស្លាប់បានជាគេចូលចិត្តធ្វើគេធ្វើតាមភាសាឲ្យអ្នកស្រុកឮហើយគេលេងខ្វល់រហូតឲ្យអត់ខ្វល់អត់អស់អីត្រូវចិញ្ចឹមអស់លុយអស់បាយអស់ម្ហូបអីទៀតព្រោះតាមភាសាហ្នឹងចប់ហ្នឹងមិនដឹងគាត់ទៅឯណាទេបានជាគេចូលចិត្តធ្វើទៅធ្វើតាមភាសាចប់ហ្មងហើយនៅរស់បានជាគេមិនសូវចូលចិត្តធ្វើពួកចិញ្ចឹមគាត់រាល់ថ្ងៃហើយឲ្យទៅធ្វើអស់លុយមកកណូទៀតធ្វើបន់ហើយមិនមែនលេងគាត់ចោលទេត្រូវចិញ្ចឹមគាត់ទៀតអាចិនកំតាន់អាលចាំពេលណាគាត់ដាច់ខ្យល់ចាំធ្វើហ្មងម៉ាសាជាប់បដោយអាហ្នឹងពេលច្រើនគេគិតអញ្ចឹងគេគិតមិនអោយខាតហ្នឹងណាអ្នកខ្លះចិញ្ចឹមម៉ែឪធ្វើបន់ឲ្យម៉ែឪខ្លាចខាតត្រូវយល់ពាក្យថាធ្វើបន់មួយម៉ាត់គេអត់គិតរឿងខាតរឿងចំណេញអីទេគេគិតថាបានបន់តបស្នងសងគុណគាត់នោះគេគិតកន្លែងហ្នឹងហើយដល់ឯងថាចង់ធ្វើដែរតែអត់ដល់ខែនេះភ្លៀងហ្នឹងខ្លាចតែភ្លៀងមកមានអាណាស៊ីបងនំចុកអញឡុងចុងខាតអ៊ុំម៉ាថាអញ្ចឹងដល់ពេលគេធ្វើប៉ុនចំណាញ់អឺចូលមកចំណាញ់មកអញហូរដាក់ថ្ងៃធ្វើប៉ុនឲ្យម៉ែអញដែរចំណាញ់បានម៉ាំងអូបានម៉ូតូមួយហ៎យើងមើលដាក់ថ្ងៃដែរដល់ដាក់ថ្ងៃចែកដល់ភ្លៀងមកមានអាណាមកស៊ីអេទាំងអស់ដល់អញ្ចឹងទៅងាប់ខាតឡុងចុងមានអ្នកខ្លះតោយើងធ្វើប៉ុនខាតអីចំណាញ់ធ្វើបន់ធម្មតាតែមានបន់ធ្វើបន់គឺយើងមានទៀនណាទៀនហ្នឹងស្អីគេប្របនំបញ្ចុកបាយម្ហូបយើងលះយើងលះគឺយើងអត់ខ្វល់អារឿងបានប្រមាណយើងអត់ខ្វល់ទេហើយបើគេជ្រះថ្លាមួយទៀតគេចំណាយ 5,000 ធ្វើបន់ឲ្យម៉ែឪចំណូលបានមកគេចាត់ចែងក្នុងបន់ហ្នឹងប្រគេនលោកប្រមាណជូនតាអាចារ្យយាយតាបវត្តណាខ្វះខាតកសាងបន្តិចបន្តួចសល់ប្រមាណគេឲ្យម៉ែឪគេទាំងអស់គេជូនម៉ែឪគេទាំងអស់និយាយមែននិយាយស្រីននោះនិយាយស្រីនអ្នកភ្នំបរិយមែនស្រីនគេថានិយាយស្រីនថ្ងៃមួយញោមមួយគាត់ថាចាញោមតកាគេមិនដែរម្ហូបគាត់ថាម្ហូបកាគេស្ងាញ់មែនឆ្ងាញ់ឯងស្ងាញ់ហើយហូបបានស្អែតមែនឆ្អែតទេស្អែតហ្នឹងហើយហើយនិយាយខុសគ្នាអញ្ចឹងតាមក្រមភាសាអញ្ចឹងបានចង់បញ្ជាក់មកវិញថាបើយោឲ្យស្រួលអាចចំណូលឲ្យបានមកហ្នឹងចាត់ចែងក្នុងប៉ុនហ្នឹងហើយសល់ប្រមាណម៉ែឪយើងមានជូនគាត់ទៅចង់ចាយក៏ដោយធ្វើប៉ុនក៏ដោយព្រោះឈ្មោះយើងផ្ដើមធ្វើប៉ុនឲ្យគាត់យើងត្រូវយល់កន្លែងហ្នឹងខ្ញុំធ្វើប៉ុនកតញ្ញូជូនម៉ែខ្ញុំចម្រើនបជនជូនម៉ែជូនឪខ្ញុំដល់លុយបានមកសួរទៅជូនបានប្រមាណគេជូន500,000ដែរដល់អកកដងគេទៅវាខ្វះគេសុំ300,000វិញសល់200,000គាត់ណបន់ហើយអាអ្នកដែលកត់កតុយលេខយពាក់គេ100,000គេមកយកអស់10ទៀតអាទៅវត្តថ្ងៃមុនខ្ចីគេនោះចូលបន់គេសងគេអស់50,000សល់50,000ហ្នឹងមិនដឹងបានប្រមាណថ្ងៃមានម៉ែខ្លះធ្វើបន់ហើយមិនសល់មិនបាន300,000ទេណានឹងនិយាយស្អីដល់ចំណូលបានមកកូនគេចែកគ្នារស់ស៊ីអស់លីងទៅយល់ធ្វើបន់ណាមិនជួញបន់ទេឲ្យតែពាក្យថាជួញបន់មួយម៉ាត់នេះខ្ញុំជួញបន់មួយម៉ាត់នេះអ្នកណាក៏ដោយអត់កំណើទាំងអស់ឲ្យជឿអាត្មាទៅ
គេគេចូលបន់ដៃគេលើកទូលផុតក្បាលគេមិនមែនយកឲ្យយើងទៅរស់ស៊ីទេអាហ្នឹងគេឲ្យយើងហ្នឹងចេះចាយវាមិនឲ្យវាត្រឹមត្រូវយល់ទេហ្នឹងហើយចាស់ចាស់ចែកបន់ចែកទៀនកន្លែងណាអត់អីគុណធៈបុផាឬក៏កន្លែងដោយអាត្មាទៅថ្ងៃមុនកន្លែងតាហាននៅប្រាសាទតាកបីតមន់អីចឹងទៅឬក៏អ្នកណាភូមិយើងផ្លូវថ្នល់ហើយខ្វះខាតចេញ10ឡាន5ប្រទេសកោទេសេះអីចឹងទៅអោឯណាជីកស្រះជីកដងអីអោកសាននេះនោះគេយកទៅចាត់ចែងអញ្ចឹងទៅមែនស្អីរោស៊ីទិញជ្រូកទេមែនទេកុំច្រឡំអាហ្នឹងចាំបើថាសល់ពីហ្នឹងទៅទៅរោស៊ីអើទិញជ្រូកជួញជ្រូកទិញជ្រូកចាំជ្រូកចាំដល់ជ្រូកងាប់ងាប់ដល់មេគូនោះព្រោះរបស់កដៅក៏ហើយព្រោះធ្វើអីកើតកុំចេះតាហានអត់បានទេអញ្ចឹងធ្វើឲ្យវាច្បាស់លាស់ឲ្យតែចិត្តយើងជ្រះថ្លាបរិសុទ្ធដឹងគុណម៉ែឪច្បាស់លាស់រោស៊ីឡើងដូចឡើងកម្មចដើអញ្ចឹងហើយបើថាយើងប្រមាថម៉ែឪមិនគោរពម៉ែឪមើលងាយម៉ែឪមិនបាច់ខំឲ្យអត់កំណើតទេអ្នកណាក៏ដោយដឹងគុណម៉ែឪរោស៊ីឡើងដូចកម្មចដើអ្នកដែលមិនដឹងគុណម៉ែឪមានតែមួយភ្លេតដោយអាភ្លើងកំពុងតែឆេះអាចបាំងកំពុងតែឆេះដល់តែពេលអស់ហលីងទៅនៅតែជូងទេនៅតែផេះទេអ្នកដែលមិនដឹងគុណម៉ែឪដូចគ្នាមានតែញាតិញោមបច្ចុប្បន្នមានតែមានមហាមានសូវខ្វល់ពីម៉ែឪជឿតាមប្រព័ន្ធភពវិជ្ជានោះមានដឹងគុណម៉ែឪណាអាលាយខ្សលសល់កូន3មកឲ្យម៉ែឪចិញ្ចឹមទៀតនាងនោះគេទៅបាត់ទៅនៅស្រុកកោបរិយមានអាមិនថាញោមណាទេកឋិនធ្វើរាល់ឆ្នាំម៉ែឪគេគោរពធ្វើផ្ទះឲ្យម៉ែគេអស់$70,000ជាងនៅជនបទគោរពម៉ែគោរពឪដូចគោរពទេវតាគោរពព្រះអិនអញ្ចឹងគេតិចតិជុំអញ្ចឹងឃើញទេតិចតិជុំរស់ស៊ីមានបានអញ្ចឹងអញ្ចឹងញាតិញោមថាធ្វើបុណ្យអាត្មាបែរមកវិញបែរមកចូលកន្លែងរឿងយើងវិញបុណ្យធ្វើពេលណាក៏បានដែរគាត់ស្លាប់ក៏បានគាត់រស់ក៏បានតែបើចង់ឲ្យបានបុណ្យមែនទែនពេលដែលគាត់នៅមានជីវិតអាហ្នឹងស្ដែងមកបានបនខ្លាំងកន្លែងហ្នឹងគាត់យើងជូនគាត់ទៅគាត់ចាយកើតខោអាវគាត់ស្លៀកកើតបាយទៅគាត់ហូបកើតគេនេះហើយគាត់ឲ្យពូផ្ទាល់មាត់ទៀតបើម៉ែឪកូនសុខសบายរស់ស៊ីមានបានសាធុយោទៅតែបើមិនគោរពម៉ែឪបើម៉ែឪខឹងដាក់ផ្ដាសាឲ្យឯងទៅណាលាយឲ្យឯងទៅណាវិនាសព្រោះវាមិនដឹងគុណម៉ែឪហើយវាប្រមាថដល់តែប៉ុណ្្នឹងចប់ដោយលោកទេតែអេវ៉ាំងចប់យល់ហើយកន្លែងហ្នឹង